លីនាងម្ដាយស្ពីបងវិចចេញពីស្រុក ដើម្បីតែបាយបែពេងត្រូវខំប្រឹងឲ្យឡើងទៅត្រុកយីហូដូចយកកំឡៃទៅផ្ញើម៉ែឲ្យនៅស្រុក ជីវិតនេះជូរចត់ដូចកូនចាប់ទៅប្រសម្បុក សំពះលីនាងម្ដាយស្ពីបងវិចចេញពីស្រុក ដើម្បីតែបាយបែពេងត្រូវខំប្រឹងឲ្យឡើងទៅត្រុក យីហូដូចយកកំឡៃទៅផ្ញើម៉ែឲ្យនៅស្រុក ជីវិតនេះជូរចត់ដូចកូនចាប់ទៅប្រសម្បុក ខ្ញុំកម្ពុជានេះមិនសូវជាស្គាល់ពាក្យថាសុខ ព្រោះតែខ្លួនក្រហៀមហើយចេញមកពីស្រុក ហើយចេញមកធ្វើការងារខំប្រឹងទាំងថ្ងៃទាំងយប់ ជំហូរឡើងជោគក្តិតក៏ខ្ញុំនៅខំសម្រុក ជីវិតគឺវាអញ្ចឹង ខ្ញុំមានតែខំប្រឹងស៊ូងាប់នឹងការងារ កុំឲ្យតែងាប់ភ្លើងប្រឹង អ្នកមានគេរុំធូតែខ្ញុំអ្នកក្រវិញលុះតាំង ដូចពីតែម៉ែបានផ្ដាំឆាកជីវិតពីបែបនេះ ខ្ញុំតែងប្រាប់ខ្លួនឯងថាកុំមកចោះចាញ់នឹងព្រេងវាសនា ពួកពីរដោយដែរទាំងគូឲ្យខំជំនះរកបញ្ហា សូមតែរសុខសប្បាយ មិនចង់ប្រជែងជាមួយអ្នកណា តែគុំមិនពាន់ក្បាលខ្ញុំ បើយ៉ាតែម៉ាំងដាច់ផ្ងា អ្នកណាមិនចង់ល្អអ្នកណា។